ម្រាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះដែរចំណារាវីបានយករូបភាពនៅក្នុងក្រុងថេបមកឲ្យពុកម៉ែបងប្អូនទស្សនាមានផ្លូវរត់ភ្លើងផ្លូវខាងលើផ្លូវខាងក្រោមស្ពានឱកាសស្ពានអាកាសណាចន្លោះស្ពានឱកាសស្ពានឱកាសអូច្រើនតែម្ដងហើយឡានស្រុកគេបើកអត់មានចផ្លេដោយស្រុកយើងទេណាបងប្អូននៅកណ្ដាលក្រុងអត់ទៅមានចផ្លេបើចផ្លេដូចជេគេមួយម៉ាត់អញ្ចឹងគឺច្បាប់គេដូចថាគឺមិនមានច្បាប់ទេប៉ុន្តែយើងឧទាហរណ៍ថាយើងចផ្លេដាក់គេអញ្ចឹងដូចយើងជេគេអញ្ចឹងបើយើងទៅមុនក៏យើងវ៉ាទៅបាយព្រឹកសញ្ញាវ៉ាទៅមុនទៅគេអត់មានចផ្លេដូចយើងចូលនៅតាមខេត្តនីមួយៗជីម៉ូតូជីស្អីក៏ចុះផ្លេខ្លាំងណាស់ហើយស្រុកគេមានរបៀបមានអីត្រឹមត្រូវគេអត់ចុះផ្លេទេហើយក៏មើលការកសាងនេះផ្លូវអត់ភ្លើងផ្លូវរត់ភ្លើងអូកសាងច្រើនចំកន្លែងដូចខាងឡាតផាវហ្នឹងមកជួស៊ីយ៉ាក់នេះស៊ីយ៉ាក់ឡាតផាវនេះកសាងផ្លូវរត់ភ្លើងច្រើនណាស់ខាងដែលខ្ញុំទៅនេះខាងសាផានខ្វាយសាផានខ្វាយនោះបើខ្ញុំប្រៃជាខ្មែរអូស្ពានក្របីហ្នឹងជួនហ្នឹងក៏សម្បូរផ្លូវលើកភ្លើងហើយបើខាងពោះទំនុកទៀតនេះក៏នៅខាងឆ្វេងគឺសួនស្អីទៀតនេះខ្ញុំទៅឈ្មោះបាត់ហើយក៏សួននំសួនចាត់ចាក់មែនសួនចាត់ចាក់ទីកន្លែងហ្នឹងគឺមានផ្លូវលើកភ្លើងក្របដៃគឺជីកផ្លូវរត់ភ្លើងក្រំដៃស្រួលស្រួលមែនតែនអត់មានខ្លាចបុកគ្នាទេបងប្អូនទស្សនាបន្តបើចង់ដឹងថាប្រទេសថៃមានកន្លែងណាចង់ដឹងកន្លែងណាកន្លែងណាអីចឹងខមមិនមកខាងក្រមមកចាំខ្ញុំមកទៅថតរូបភាពឲ្យបងប្អូនទស្សនាទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាទស្សនាទាំងអស់គ្នាបន្តទៀតបាទ